ែព្រះដ៏មានពុភៈព្រះអង្គលែងក្រោកលែងបានមកនិមន្តបិណ្ឌបាតប្រោះសពសត្វព្រះអានន្ទបានទៅទូលដំណឹងនោះដល់ក្សត្រក្នុងដែនមលហៈក្សត្រនោះក៏នាំគ្នាម្នេះម្នាផ្អើលឈូឆរចូលមកក្រាបបង្គំព្រះដ៏មានពុភៈដោយទឹកភ្នែកទទឹកដោយសក់ទម្លាក់ហាក់បីដូចជាគេកាត់ដៃកាត់ជើងមានសក្តីវេទនាសោកសៅយ៉ាងណាមហាក្សត្រទាំងឡាយព្រាហ្មណ៍កហបតីសពនិមឺននិមុខមន្ត្រីនិងអាណាបជានរាជក្នុងដែននោះគ្រាន់តែដឹងដំណឹងថាព្រះដ៏មានប្រភិយព្រះអង្គយាងមកបរិណិព្វានក្នុងទីនេះក៏មានសក្តីសោកយ៉ាងនោះដែរថ្ងៃនេះវេលាស្អែកជាពីដែលអាហារបំពេញព្រះអង្គយាងចូលដល់ការពូទីមកដល់ជាសក្តិអាជាចិត្តខាងនេះជាចំណរដែលព្រះរាជាព្រះទីគ្រប់ស្រាប់ព្រះគ្រប់ជាដល់ឡើងដែលព្រះមហាសាព្រះអង្គយាងទៅគង់ក្នុងទីនោះតាមកន្លែងនោះហើយអបអរដល់រតនកម្លាំងជាទីណែនពេជ្រដែលព្រះមហាបុរសព្រះអង្គគង់ប្រថាប់យើងហើយក៏បានសម្រេចនៅសមណសាពុទ្ធិញាណអំឡែងញាណដែលសត្វបានទៅត្រូវព្រះបានត្រាស់ដឹងនៅអានាវរណញាណជាញាណឥតទើសឥតចប់ក្នុងលោកព្រះបានត្រាស់ដឹងនៅទេសបលញ្ញាណជាញាណដែលប្រកបដោយអង្គសិទ្ធិនៅថ្ងៃនោះវេលាស្មើនេះព្រះមហាសាបានកាន់នៅស្ពើផ្ទះឬក៏ស្មើស្គីចំនួន8ខាតែក្រៅក្រោមរលកនៃមហាភូមិត្រព្រះមហាសត្វបានក្រៅនៅស្អាវស្គៀប្របីតាក់ក្នុងហាយកណ្ដាលដោយអង្គាចនៃទាសបារមីសិលបារមីនេះគម្រះបញ្ញាវិរិយៈខន្តីសច្ចៈអតិថានទាំងឡាយអង្គេខាជាបារមីណាតបប្រកបដោយអង្គទាំង30គ្រប់បរិបូរណ៍ចំណាយពេលសន្សំបារមីជាមហាបុរសអស់20អសង្ខាញ់ប្រដៃមហាមកសែកកម្មក្នុងជាតិជាបញ្ញាភិទ្ធសន្សំនៅមហាបារមីមានបរិយា5ក្នុងកំរៃពេល4អសង្ខាញ់កំរៃ40កាប់ទៀតបានទទួលពុទ្ធជាតោពីព្រះបុរាណសាស្ត្រាចារ្យគឺប្រពុតទីកំកងព្រះដ៏មានពុទ្ធិព្រះអង្គបានជាមទៅគុកលើព្រះទីណាពេញកំពស់កំពស់ថាកោមនុស្សនៃសាលពោធិព្រឹត្តកោតជាចិត្តសំស្ការជាទីតែជាតិក
កើតឡើងដំណើរគ្នានៅព្រះតាមានព្រះទីអសូរព្រះអង្គបានឡើងទៅគង់លើរតនបល្ល័ង្គហើយអធិដ្ឋានថាស្បែកសរសៃឆ្អឹងឈាមរបស់អាត្មាអញចូលរីងស្ងួតទៅចុះបើដរាបណាអាត្មាអញមិនបានត្រាស់ដឹងនៅធម៌ជាទីរំលត់នៃទុក្ខទេអាត្មាអញនឹងមិនក្រោកចេញពីរតនបល្ល័ង្គនោះឡើយក្រោយពីព្រះដ៏មានប្រភិយបានអធិដ្ឋានដោយបរិវេតកៈយ៉ាងនេះហើយសក្តីនេះឈួលក្តៅរំជើបរំជួលដល់សហស្តីមាជាស្ដេចគ្រប់គ្រងនៅជាន់ប្រនមិតសវសវតីជាន់ទី6កើតសក្តីក្តៅក្រហាយគិតថាបើមហាសត្វនេះនឹងបន្តធម៌បែបនេះមុខជាមហាសត្វនេះចេញផុតអំពីអន្តៈនៃយើងជាមាហើយដូច្នេះកើតសក្តីក្តៅក្រហាយនឹកឃើញថាមិនត្រឹមតែមហាបុរសអង្គនេះរួចចាកទុកទេសត្វលោកដ៏ច្រើនរាប់ប្រមាណមិនបាននឹងរួចផុតអំពីអន្តៈគឺអំណាចនៃយើងជាស្ដេចសហស្តីមាហើយទើបប្រកាសយកនៅរេពលរាប់ប្រមាណមិនបានដោយជីះលើដំរីមេខលជាតិនិមិត្តនៅដៃ1000កាន់នៅសាស្ត្រាវុធនានាផ្សេងៗចូលមកក្បែរនៅពោធិមណ្ឌលហើយបានស្រែកគំហកថាមនីសិទ្ធដ្ឋៈអ្នកចូលចុះចេញពីបលាំងយើងទៅបលាំងនេះកើតឡើងជាគូបារមីនៃយើងជាមាយើងទាំងឡាយមានពលគឺសេនានៃយើងទាំងឡាយជាបរិវារនេះជាកសិនសាស័យនៃយើងមហាបុរសព្រះអង្គរលឹកឃើញនៅបារមី10ក្នុងនោះមានទានបារមីប្រកបមួយព្រះអង្គធ្លាប់ឲ្យទានដំរីបច្ច័យនេះក្នុងជាតិកាលជាព្រះបាទស្រីវេស្សន្តររហូតត្រូវអាណាព្យានារីបណ្ដេញព្រះអង្គចេញពីបរមរាជរាជសម្បត្តិឲ្យព្រះអង្គទៅនិរិះគង់នៅក្នុងភ្នំគិរីមង្គតជាមួយនឹងបុត្រនិងភរិយាព្រះអង្គលឹកឃើញថាបារមីណាដែលអាត្មាអញបានសន្សំក្នុងលោកនេះរាប់ប្រមាណមិនបានមិនបាច់និយាយថ្វីដល់បារមីដតីផ្សេងផ្សេងគ្រាន់តែលើកយកនៅទឹកដែលបានជ្រោចនៅលើផែនដីក្នុងជាតិជាប្របាទស្រីវេសណ្ដរបានបំពេញទាននោះទឹកនេះផែនដីជាអ្នកជ្រាបមនាលមាមានចិត្តបាបលោកទាំងឡាយយកពលរបស់លោកមកជាកសិនសាស័យពលលោកទាំងឡាយសឹកតែជាអ្នកប្រកបដោយអកតេយើងមិនមាននៅទេវតាមាព្រហ្មតាជាសាស័យទេតែយើងសូមយកប្រធរណីជាសាស័យ
ព្រះអង្គលាប្រហោះស្ដាំចេញអំពីស្បង់និងសង្ឃាដីចំអុលកាន់ទៅផែននៃប្រតិពីពេលនោះផែនដីកំរើកញាប់ញ័រពោលថាបពិតមហាបុរសយើងជាសាក្សីនៃមហាបុរសត្រឹមទឹកកន្ទីដែលព្រះអង្គជ្រោយទៅយើងលមមយកមកជាកសិនសាក្សីនៃព្រះអង្គបានពេលនោះផែនដីក៏កើតជាកក្រឹកកក្រែងតង្គោះដោយគេគោះស្គរទុងរកាំងរង្គើញាប់ញ៉លអស់ចក្រវាលទាំងឡាយមានទឹកទាំងឡាយជាមហាជនជំនុននាំមកនៅភ្ជុះទាំងឡាយបោកបក់បំផាត់មេប្រមទាំងពលនៃសេនាមេទាំងឡាយឲ្យចេញឆ្ងាយពីទីនៃពុទ្ធមណ្ឌលព្រះនោះឯងព្រះដ៏មានពុភៈបន្ទាប់ពីព្រះអង្គបានផ្ចាញ់នៅមេប្រមទាំងសេនាហើយព្រះអង្គបានពិចារណានៅធម៌ណាដែលបង្កើតឲ្យជាតិមានអវិជ្ជាជាដើមត្រឡប់ចុះត្រឡប់ឡើងសាចុះសាឡើងក្នុងធម៌ទាំង12កងគឺទុក្ខសមុទយអរិយសច្ចនោះហើយព្រះដ៏មានប្រភាកព្រះអង្គបានសម្រេចនៅញៀនដល់ខ្ពង់ខ្ពស់គឺអាសវៈកលវិជាញៀនអស់ទៅសូន្យទៅនៅអាសវៈកិលេសទាំងឡាយបានទទួលញៀនឯក្នុងលោកជាព្រះពុទ្ធក្នុងដូកពេលនោះឯងទេវតាមានព្រំទាំងឡាយក្នុងសែនកោតចក្រវាលដែលមានអាយុកាលជាទឹកបានចាំចំណាំទុកថាព្រះពុទ្ធទីបង្កធ្លាប់បានព្យាករមហាសត្វថាវេលាថ្ងៃពុទ្ធ15កើតក្នុងឆ្នោតឆ្នាំចរនេះក្នុងឆ្នោតឆ្នាំរកានេះនឹងមានព្រះពុទ្ធបានត្រាស់ដឹងក្នុងលោកទេវតាទាំងឡាយក៏ហោះមកប្រជុំគ្នាមូលមីដេកដាស់ព្រមទាំងនាគគ្រុឌភូមិទេវតាអាកាសទេវតារុក្ខទេវតាទេវតាក្នុងជាន់ត្រៃត្រឹងពិភពរហូតដល់ទេវតាក្នុងព្រហ្មលោកព្រមទាំងទេវតាទាំងឡាយសែនកោតចក្រវាលក៏មកប្រជុំគ្នានិមិត្តខ្លួនតូចតូចប៉ិនកណាត់ក្របអង្គខ្លះប៉ិនកំណាប់នៃក្របខ្សាច់ខ្លះដើម្បីរងចាំមើលព្រះដ៏មានប្រភាកព្រះអង្គបានត្រាស់ដឹងក្នុងលោកជាថ្ងៃអភិលក្ខិតសម័យថ្ងៃទី1ក្នុងសម័យនៃព្រះបរមគ្រូនៃយើងព្រះអង្គបានទទួលនៅព្រះនាមថាជាព្រះសមណគោតមបរមមកគ្រូនៃយើងជាប្រពុតអង្គទី4ក្នុងផតតកបនេះនេះជាអភិលក្ខិតសម័យទី1អភិលក្ខិតសម័យដ៏ប្រកបដោយអង្គគឺព្រះដ៏មានប្រភាកពលគឺមហាសត្វព្រះអង្គក៏បានប្រសូតចាកនៅកនៃព្រះមាតាហាក់បីដូចជាព្រះធម្មកថាការចាព្រះអង្គចុះពីក្រែធម្មាសនៈមានសភាពយ៉ាងណាព្រះមហាសត្វក្នុងសម័យនោះ
ព្រះអង្គក៏យាងចុះអំពីគាត់នៃព្រះវរមាតាមានសភាពយ៉ាងនេះដែរមហាព្រំទាំងឡាយបានត្រោព្រះដ៏មានប្រភាកដោយស្បៃមាសទើបបន្តមកមហារាជទាំង4មហារាជទាំង4ត្រោមហាសត្វដោយស្បៃប្រាក់ទើបទម្លាក់មកស្រីស្នំក្រមការទាំងឡាយត្រោនៅមហាសត្វក្រោយពីរបូតអំពីដៃនៃស្រីស្នំកម្មការនោះព្រះមហាសត្វព្រះអង្គបានបោះជំហានទៅកាន់ទិសឧត្តរក្រឡេកមើលសពទិសាព្រះអង្គក្រឡេកឃើញថាក្នុងលោកនេះក្នុងជាតិនេះនឹងរកបុគ្គលឯណាដែលខ្ពង់ខ្ពស់ប្រសើរជាងព្រះអង្គមិនមានទើបព្រះអង្គបានពោលនៃគាថាដ៏ពិរោះក្នុងសម័យថ្ងៃ15កើតឆ្នាំចនាថ្ងៃសុខនោះក៏ជាអភិលក្ខិតសម័យមួយក្នុងចំណោមអភិលក្ខិតសម័យទាំង3ប៉ុន្តែអភិលក្ខិតសម័យថ្ងៃចុងក្រោយគឺថ្ងៃទី3ក្នុងថ្ងៃអង្គារយាមអង្គារក្នុងព្រៃសាលវន្តឧសានព្រះមហាបុរសព្រះអង្គបានយាងទៅដល់ពេលប្រលប់ស្មើនឹងដូចគ្នាព្រះអង្គមានភាពលហិតលហៃអស់កម្លាំងពោលថាមនាលអានន្ទទីនេះជាទីដែលតថាគតនឹងសម្រាមនាលអានន្ទតថាគតនឹងបរិណិពានក្នុងដែនសារព្រឹកក្រោមចន្លោះនៃព្រៃសាលវន្តឧសាននេះហើយមនាលអានន្ទចូលអ្នកទៅប្រាប់ក្សត្រក្នុងដែនមូលហក្សត្រនេះឲ្យជ្រាបដំណឹងផងថាបើអ្នកណាចង់មកក្រាបបង្គំតថាគតឲ្យគេចូលមកក្រាបបង្គំតថាគតចុះព្រោះថ្ងៃនេះជាថ្ងៃដែលលោកទាំងឡាយបានឃើញតថាគតជាលើកចុងក្រោយបរិស័ទទាំងឡាយក្នុងទីដតីដតីក្នុងដែនរាជក្រឹសក្តីក្នុងដែនវេសាល័យក្តីក្នុងនគរសាវត្ថីក្តីក្នុងព្រះមហាកណ្ដកតក្នុងកតផ្សេងផ្សេងក្នុងដែនវច្ចីក្តីក្នុងដែនដតីដតីព្រះមហាបុរសព្រះអង្គធ្លាប់តែគង់ប្រថាប់ហើយក៏ព្រះអង្គមាននៅស្មារតីក្រោកឡើងវិញប៉ុន្តែក្នុងថ្ងៃអង្គារយាមអង្គារ15កើតខ្នាតឆ្នាំម្សាញ់បញ្ញស័កនោះជាថ្ងៃដែលព្រះដ៏មានពុភៈព្រះអង្គលែងក្រោកលែងបានមកនិមន្តបិណ្ឌបាតប្រោះសពសត្វព្រះអានន្ទបានទៅទូលដំណឹងនោះដល់ក្សត្រក្នុងដែនមូលហក្សត្រនោះក៏នាំគ្នាម្នេះម្នាផ្អើលឈូឆរចូលមកក្រាបបង្គំព្រះដ៏មានប្រភាកដោយទឹកភ្នែកទទឹកដោយសក់ទម្លាក់ហាក់បីដូចជាគេកាត់ដៃកាត់ជើងមានសេចក្តីវេទនាសោកសៅយ៉ាងណាមហាក្សត្រទាំងឡាយព្រាហ្មណ៍កហបតីសពនិមឺននិមុខមន្ត្រីនិងអាណាបជានរាសក្នុងដែននោះ
គ្រាន់តែដឹងដំណឹងថាព្រះដ៏មានព្រះភិយព្រះអង្គយាងមកបរិណិព្វានក្នុងទីនេះក៏មានសេចក្តីសោកយ៉ាងនោះដែរព្រះដ៏មានព្រះភិយព្រះអង្គបានប្រកាសសម្ដែងនូវធម៌ដែលជាបច្ឆមពុទ្ធោវាទដាស់តឿនដល់ព្រះសង្ឃព្រមទាំងបរិស័ទទាំងឡាយថាលោកទាំងឡាយដរាបណាលោកទាំងឡាយមានសក្តីព្រមព្រៀងគ្នាដរាបណាលោកទាំងឡាយរស់នៅដោយសក្តីមិនប្រហែសឆ្វេះក្នុងកិច្ចការទាំងឡាយដរាបណាលោកទាំងឡាយនៅប្រព្រឹត្តនៅមិត្តសប្រមចារីភិក្ខុទាំងឡាយគោរពគ្នាដោយលំដាប់វសាភិក្ខុដែលជាអនុទេកប3ពលនឹងមហាទេថាផន្តេភិក្ខុដែលជាមហាទេកប3ពលនឹងភិក្ខុជាអនុទេថាអវសោព្រោះកន្លងមកពេលដែលតថាគតគង់ធរមាននៅអ្នករលគ្នាហៅគ្នានឹងគ្នាថាអវសោមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំបីមានសក្តីសោកសៅក្តីតថាគតធ្លាប់ពោលដាស់តឿនអ្នកទាំងឡាយហើយតើថាសង្ខារធម៌នេះមានសភាពមិនទៀងមានសភាពប្រែប្រួលទៅមានសភាពវិនាសទៅសូន្យទៅដូចជាភាជន៍ដែលគេស្មូនឆ្នាំងដោយដីទោះចាស់ក្តីថ្មីក្តីមានឧបមាគង់នឹងបែកធ្លាយយ៉ាងណាជីវិតទាំងឡាយក៏មានសភាពយ៉ាងនោះសូម្បីតថាគតក៏គង់នឹងជួបនៅថ្ងៃនេះដែរនាលពីខុកទាំងឡាយលោកទាំងឡាយក៏មានសេចក្តីសោកសៅធ្វើអ្វីលោកទាំងឡាយក៏គិតថាបើអស់ពីតថាគតទៅសាស្តាអ្នកទាំងឡាយស្នេពៀនហើយអ្នកទាំងឡាយអស់គ្រូអស់សាសនាអស់អ្នកព្រៀនប្រដៅអប់រំនោះមនាលពីខុទាំងឡាយព្រះធម៌ឯណាដែលជាព្រះវិន័យក្តីព្រះសូត្រក្តីព្រះអភិធម្មក្តីព្រះធម៌ទាំងឡាយដែលតថាគតបានពោលសំដែងនោះព្រះធម៌ទាំងឡាយនោះនឹងនៅជាធម្មរាជនឹងនៅជាសាស្តាជំនួសតថាគតសម្រាប់អ្នករាល់គ្នានេះជាថ្ងៃនៃអភិលក្ខតសម័យទី3ដែលប្រកបដោយសក្តីសោកសម្រាប់ប្រជាពុទ្ធបរិស័ទទាំងឡាយព្រះដ៏មានព្រះភិយព្រះអង្គផ្ដាំនៅបច្ឆមពុទ្ធោវាទថាសូមឲ្យលោកទាំងឡាយរស់នៅដោយសក្តីមិនប្រមាទចុះព្រះព្រះអង្គចុងក្រោយនេះជាពុទ្ធដីកាព្រះអង្គក៏បិទនៅព្រះអង្គបិទនៅព្រះណែនធ្វើនៅកិរិយាចម្រើននៅឈានមានប្រមាណ24សែនកោតឈានព្រះអនុរុទ្ធជាសាវកមួយក្នុងចំណោមសាវកដតីដតីដែលព្រះដ៏មានព្រះភិយព្រះអង្គស្ថាបនាឲ្យទៅជាអេតកកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងទិព្វចក្ខុ
បានចូលនៅឈានតាមដំណើរនៃជីវន្តចិត្តរបស់ព្រះដ៏មានពភាកដឹងថាព្រះដ៏មានពភាកព្រះអង្គបានចម្រើននៅបឋមឈានចូលទៅកាន់ទុតិយឈានចេញអំពីទុតិយឈានទៅកាន់តតិយឈានចេញពីតតិយឈានទៅកាន់ចតុតឈានចេញពីចតុតឈានទៅកាន់បញ្ចឈានក្រោយពីចេញពីបញ្ញឈានព្រះអង្គត្រឡប់នៅមโนជីវនចិត្តចូលទៅកាន់អរូបឈានមានអាការណញ្ញាយតនៈឈាននេវសញ្ញានេសញ្ញាយតនៈឈានទីដើមក្រោយពីព្រះដ៏មានប្រភាកព្រះអង្គបានចូលទៅកាន់អរូបឈាន4ហើយព្រះដ៏មានប្រភាកព្រះអង្គត្រឡប់នៅព្រះវេតកៈត្រឡប់ចូលមកកាន់ឈិបធម្មឈានជាឈានទី1ទី2ទី3សាចុះសាឡើងយ៉ាងនេះមានរយៈកាល24សែនកោដ្ឋឈានដែលជាឈានកន្លងវិស័យរបស់ព្រះដ៏មានពភាកឥតមានបុគ្គលណាអាចចម្រើនឈាននេះបានក្នុងគណៈលឿនយ៉ាងនេះបានព្រះអនុរុទ្ធតាមនៅដំណើរមโนជីវនចិត្តរបស់ព្រះដ៏មានពភាកព្រះអានន្ទដែលជាពុទ្ធឧបត្ថាកតែងតែសួរថាបបពិតអនុរុទ្ធតើព្រះដ៏មានជោគព្រះអង្គប្រណិពានហើយឬព្រះអនុរុទ្ធពោលថាមនាលឧបសោមនាលអានន្ទព្រះដ៏មានពភាកព្រះអង្គមិនទាន់ប្រណិពានទេព្រះអនុរុទ្ធតាមយ៉ាងនេះរហូតដល់បច្ចុប្បន្នសម័យថ្ងៃចិត្តរះក្នុងយាមអង្គានាសម័យថ្ងៃចុងក្រោយនោះជាដើមពុទ្ធសករាជក្នុងចន្លោះដើមសាលព្រឹកតំពូគូក្នុងដែនមូលហក្សត្រក្នុងចន្លោះឈានទី4និងទី5កើតអស់ចាមុំក្នុងគ្រានោះលោកធាតុទាំងមើលញ័រដូចគោះព្រោះព្រះដ៏មានពភាកព្រះអង្គបានដាក់នៅភិរៈចូលទៅកាន់ព្រះនិព្វានព្រះអនុរុទ្ធពោលថាព្រះតថាគតផុតខ្ចលរលត់អាសាសាបះសាសៈគ្មានសល់ត្រង់ណាដោយលុតជ្វាលាអត់មានសល់ព្រះអនន្តពោលថាព្រះសម្ពុទ្ធត្រង់នៅពៀនផុតភពទៅហើយមានហេតុអស្ចារខ្លាំងពេកកើយកើតឲ្យព្រឺស្បែកព្រឺរមមាសហម្បតីព្រំសសើថាផុតដំណើរភពសង្សារអំបាលតួអង្គព្រះមានជោគគង់តែនៅពៀនដូច្នេះណាព្រះអិនពោលថាអំបាលព្រះមានជោគគង់តែព្រះអង្គចូលនៅពៀនចោលពួកបរិស័ទរាប់ម៉ឺនលានតើនឹងសង្ឃឹមអីគ្រានោះមានផ្កានាគក៏បោះជ្រុះរួយដោយអស់ចាក់សួគាទេវតាទាំងឡាយនាំមកបូជាចំពោះព្រះភគវីក្នុងថ្ងៃចុងក្រោយទេវតាទាំងឡាយបានមកប្រជុំគ្នាមូលមីដេដាស់ក្នុងថ្ងៃអង្គារយាមអង្គារ15កើតឆ្នាំម្សាញ់បញ្ញស័កក្នុងគ្រានោះនិមិត្តខ្លួន
ដូចជាកំណាត់នៃក្របខ្សាច់ខ្លះដូចជាកំណាត់នៃក្របអង្គរខ្លះដើម្បីបានឃើញនៅប្រភៈរបស់ព្រះដ៏មានពភាកជាកាលចុងក្រោយឥឡូវនេះយើងទាំងឡាយជាបរិស័ទជាពុទ្ធមាមិកជនបានមកប្រជុំគ្នាមូលមីដេកដាស់ក្នុងអវាសនាវត្តចន្ទៈបច្ចុតនារាមហៅវត្តសតក្នុងវេលាកាលនេះបានប្រົບនឹករលឹកចំពោះអភិលក្ខិតសម័យប្រកបដោយថ្ងៃមានជោគបោងអង្កាយថ្វាយនៅគ្រឿងសក្ការៈបូជាទាំងឡាយមានផ្កាឈូកសក្រហមឈូកប្របដីហាក់បីដូចជាទិព្វបុប្ផាទិព្វមលាដែលទេវតានាំមកបូជាក្នុងគ្រាកាលដែលព្រះដ៏មានពភាកព្រះអង្គនឹងពៀនត្រាស់ដឹងនិងប្រសូតដូច្នេះដែរយើងទាំងឡាយបានបងអង្កាយដែលល្អហើយតាំងនៅចិត្តជាចេតនាកុសលមានបពចេតនាមញ្ញនាចេតនានិងអបរាប្រចេតនាប្រកបដោយគុណជ្រះថ្លាក្នុងព្រះត្រៃរតន៍ឥតមានចំពោះបុគ្គលណាមួយឡើយសូមក្រាបបង្គំដល់ល្អងធូលីប្របាទចំពោះព្រះដ៏មានជោគបពិតព្រះដ៏មានជោគអ្វីត្បិតថាព្រះអង្គព្រះនិព្វានទៅកាន់បរមសុខកន្លងរយៈកាល2566ខែបាន12ខែថ្ងៃបាន29ថ្ងៃហើយក្តីប៉ុន្តែយើងទាំងឡាយនៅតែរលឹកចំពោះគុណនៃព្រះត្រៃរតន៍ថ្វីត្បិតថាយើងទាំងឡាយមិនបានបងអោនកាយចូលទៅកាន់បូជនីយដ្ឋានទាំងឡាយ4កន្លែងដែលព្រះអង្គបានត្រាស់ដឹងបានប្រសូតបានសម្ដែងនៅធម្មចក្រនិងបរិនិព្វានក៏ថ្វីតែចោះប៉ុន្តែយើងទាំងឡាយជាបរិស័ទខេមរៈជាតិសូមបងអោនកាយក្រោមល្អងធូលីប្របាទនៃព្រះដ៏មានឫទ្ធិក្នុងទីនេះបង្គំសូមបូជានៅគ្រឿងសក្ការៈទាំងឡាយដើម្បីបានជាឧបនិស្ស័យនៃការរួចចាក់ទុកក្នុងឧត្តមជាតិខាងមុខសូមឲ្យបានទាន់នៅព្រះដ៏មានជោគព្រះនាមអរិយមេត្រីសូមឲ្យយើងទាំងឡាយមិនថាប្រុសនិងស្រីសូមបានស្ដាប់នៅព្រះធម៌របស់ព្រះអង្គត្រឹមមួយបាទឬមួយគៀថាសូមបានជាបច្ច័យនៃការរួចចាក់ទុកអស់នៅអាសវៈកិលេសប៉ុន្តែបើមិនទាន់បានសម្រេចនៅជាតិចុងក្រោយនោះទេកាលដែលអន្តងទៅក្នុងវត្តដាក់ក្នុងភពតូចនិងភពធំសូមឲ្យយើងខ្ញុំបករណាទាំងឡាយបានប្រាសចាអំពីអបាយភូមិ4មាននរកប្រេតដេរឆានអសុរកាយជាដើមកុំឲ្យឃើញកុំឲ្យស្គាល់កុំឲ្យយល់កើតជាណានណាសូមឲ្យជាសត្វមាននៅសមាទិដ្ឋិគ្រប់ជាតិកើតជាណានណាសូមឲ្យជាសត្វដើរតាមគន្លងនៃស្នាមព្រះយុគលបាទនៃព្រះដ៏មានប្រភាកើតជាតិណានណា
សូមឲ្យយើងទាំងឡាយបានជាបុគ្គលឈ្នះនៅមាមាទាំងឡាយកុំបីមានឱកាសក្នុងការបៀតបៀនយើងឡើយបើអន្តងទៅជាមនុស្សសូមឲ្យកើតក្នុងឧបតោសជាតិបើកើតជាទេវតាសូមប្រកបដោយទេវតាជាបណ្ឌិតបើកើតជាព្រហ្មសូមកុំឲ្យជាព្រហ្មអភពបុគ្គលបានតន់បានឃើញចំពោះធម៌នៃព្រះដ៏មានពភៈដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាអង្វែងតរៀងទៅសូមគោរពអញ្ជើញអនុមោទនាទួងព្រះសូរិយាបំភ្លឺពេលថ្ងៃចាំងពេញបរិញ្ញបំភ្លឺពេលយប់ព្រះធម៌ល្អណាស់គឺខ្លាំងលើសលប់ទាំងថ្ងៃទាំងយប់កំចាត់មោហៈសូមអនុមោទនាជីវិតមានតែកុំបិទខ្លួនបានថ្នាក់ថ្មងសុខភាពសម្រាប់សារល្អសន្សំរឿងស្អាតសម្រាប់ទួសអឲ្យទូជាស្គាល់រក្សារស់ឯងសូមអនុមោទនាសាទរជាមិត្តជាទីស្គាល់ទៅទៅមកណាស់ហើយបើគេអាចថាបានមកនេះបានមកនេះបានមកនេះបានសុំផាត់ជាស្រាយមិនយ៉ាងថ្ងៃនេះមនុស្សជាថ្ងៃឆ្លងស្ពានទៀតឆ្លងស្ពានបានអស់ភាសាទៅអស់ភាសាទៅអស់ដល់ទៅសានេះអស់អាថ្ងៃទៅអស់អស់ដែលបកគោរពតាមសកលនៃបទបទបទនេះចាតែនោះណាតែលើកឃើញថាមនុស្សទាំងនៅប្រមាណអ្នកទៀតចង់បានធ្វើទៅចិត្តបានស្គាល់
រៀនផលសម្រាប់សូមហើយបេសកកម្មពិសាទូជាទីតាមតមកលោកអាចារ្យលោកថាបងចាស់ទាំងអស់ទៅមកទៅអរគុណហើយពិសាទូជាព្រោះតាចាំទៅបានមួយបានប្រកបតែជាការខកបាត់ខ្លះបាទចប់ខ្លះតែវិសេសតែទីវិស័យយ៉ាងវិធីយើងក៏ចប់ទេយើងធ្វើវិសាកបោជាលោកទាំងឡាយអង្គុយចុះអស់ស្ងៀមហើយស្ងាត់បំផុតបើភ្នែកយកយើងគុំសើចដំណាំភ្នែកបើភ្នែកស្ងាត់យើងចាក់ទៅយកស្ងាត់តាមភ្នែកទៅពីតាមរីយ៉ាងម៉េចឲ្យស្ងៀមហើយអង្គុយឲ្យប្រាក់ព្រៀងព្រោះពេលនេះជាពេលដែលទេវតាចូលមកបង្អោមកដើម្បីបានធ្វើការនមស្ការគុណប្រតនាត្រៃជាមួយយើងអញ្ចឹងបើលោកទាំងឡាយចាំបានសេចក្តីសុខប្រសាទប្រសាការជាខាត់លោកទាំងឡាយក៏បីរក្សាភាពស្ងៀមស្ងាត់ធ្វើឲ្យទេវតាណិតព្រោះទេវតាស្រឡាញ់ចឹងហើយមនុស្សទាំងអស់ក្នុងបរិវេណដីកោះនេះទាំងមូលឲ្យតែតាំងចិត្តឲ្យស្ងប់ក្នុងពលាដែលយើងធ្វើបុណ្យនេះទេវតានឹងអនុមោទនាបុណ្យនេះពីយើងហើយរក្សាការពារយើងដោយឧបាយដ៏ពិសេសនេះគ្លៀនគឺមិនហ៊ានភៀសខ្លាំងទេថ្ងៃមិញគឺជុំវិញយើងគឺតែភៀសដល់ទឹកជុំដល់ទឹកកោជាងជុំវិញយើង2គីឡូ3គីឡូជុំវិញគឺថាភៀសណាភៀសណីប៉ុន្តែបើដល់កន្លែងនេះមិនហ៊ានភៀសខ្លាំងទេខ្ញុំខ្លាចបើខ្លាចប្រត់ប្រាប់ប្រត់ព្រោះទុកឱកាសឲ្យយើងធ្វើបុណ្យដល់មកយើងត្រូវធ្វើបុណ្យនេះមហានេះបាទថ្ងៃហើយស្រឡះព្រោះទុកឱកាសឲ្យយើងបំពេញនៅបុណ្យចិត្តយើងទាំងឡាយទទួលពរជ័យបណ្ដឹងគឺរបស់គ្រប់គ្រាន់ហើយចិត្តសូមឲ្យយើងចេះស្គាល់តម្លៃនៃភាពគ្រប់បើមិនចេះគ្រប់ទេសេចក្ដីសុខមិនកើតមានដល់យើងទេតែបងព្រះសង្ឃទេវតាយ៉ាងណាក៏អត់បានសេចក្តីសុខដែរបើយើងមិនចេះគ្រប់ប៉ុន្តែមកដល់ពេលនេះមកនេះគឺសូមឲ្យយើងរក្សាភាពគ្រប់យ៉ាងរក្សាភាពស្ងប់ហើយមើលទៅបើជាជោគមិនអស់គ្នាទេថ្ងៃនេះជាពីតយោគំរូតាមថ្ងៃនេះកបោជាពេលដែលបញ្ចប់កម្មវិធីគឺបកការអតិថាដល់ទេវតាដែលគង់វិញដែលបកបំណងដែលលោកលោកចាំបានតាមរយៈអតិថាបារមីណាដែលយើងគ្រប់គ្នាបានគង់វិញដោយជាដល់អំណាចនៃទេវាសភាវិថាដែលបានបំពេញស្ថានក្នុងទីនេះអោតកលៃណាមានស្កលលោកទាំងឡាយបានចិត្តអធិដ្ឋានដោយបំណងល្អវត្ថុទាំងឡាយរបស់លោកទាំងឡាយរំលែកបានជាប្រយោជន៍សម្រាប់លោកទាំងឡាយ
ចឹងបន្ទាប់ពីតែសូមបងយើងបងអោចិត្តបងអោកាយវិចារប្ររូបនៅវិធីវិសាស្ត្របពុជាកាន់ពេលពីនេះមកនេះតរៀងទៅ